វាយគ្នាអូរូឌីហ្គើនោះទៅផ្ទះកំភ្លៀងការ៉េរ៉ាសហើយរឿងដាច់ដោយឡែកមួយទៀតអាប៉េមួយទៀតអញ្ចឹងវាវល់មកមកក្លឹបទាំងមូលឥឡូវសួរថាឥឡូវយើងដោះស្រាយរឿងណាមុនឥឡូវយើងលើកយករឿងរបស់ Tchouaméni ហើយនិង Valverde មកនិយាយមុនការពិតពីរអ្នកហ្នឹងប៉ះគ្នានៅក្នុងកំឡុងពេលវឹកហាត់ បាទ អូអាការវឹកហាត់ហ្នឹងវាស៊ាំទៅហើយ ត្រូវហើយ អាការវឹកហាត់ហ្នឹងវាស៊ាំព្រោះការវឹកហាត់ភាគច្រើនកីឡាករនិងកីឡាករវាត្រូវតែមានលំហាត់ដើម្បីអនុវត្តជាក់ស្ដែងមុននឹងការប្រកួតនៅសល់ពេលប្រហែលដូច2ថ្ងៃទៀតហ្នឹង ថ្ងៃថ្ងៃ11ថ្ងៃ10 11 48ម៉ោងជាងទៀតឯក្លាស៊ីកូចាប់ផ្ដើមនេះត្រូវហោះទៅត្រូវត្រូវត្រូវទៅលេងនៅទឹកដីបាសេទៀតអញ្ចឹងពួកគេត្រូវបុកការវឹកហាត់ឲ្យច្រើនមែនទែនប៉ុន្តែកំឡុងពេលការវឹកហាត់ម្សិលនេះវាទៅជាមានបញ្ហាវាប៉ះគ្នានឹងអាស៊ូមេនីមិនត្រឹមតែប៉ះគ្នាក្នុងកំឡុងពេលវឹកហាត់ទេអាភាពតានតឹងនោះត្រូវបានវាភ្ជាប់ទៅដល់ dressing room ទៀត បាទ វាទៅជាពាក្យសម្ដីតមាត់តកគ្នាមុនដំបូងនិយាយធម្មតាទេដល់ពេលអើធម្មតាពេលអាមួយចោតអាមួយស៊ូមេនីចោត Valverde ចោតស៊ូមេនីអូអាប៊ីថាជួយឯងលេងលេងអញ្ចឹងឯងយកខ្លាំងម៉េះ បាទ អឺមិនបានឯងឯងស្លាយឯងឯងយកអាហ្នឹងគាត់ជាការវឹកហាត់តើអប៉ុន្តែមកខាងនេះវាប្រកែកថាអូចុះធម្មតាអញមិនដឹងអឺបូការវឹកហាត់អីអញគិតថាវាធម្មតាធម្មតាដល់តែពេលអញ្ចឹងវាទៅជាភាពតាមតឹងប្រកែកគ្នានៅក្នុង dressing room រវាយគ្នាផ្អើលផ្អើលហ្មងហើយអាករណីវាយគ្នាហ្នឹងណាជូមេនីវាយ ជូមីនីវាយ វាយទៅវាយមកតែជូមេនី បាទ ជូមេនីវាយវាយវាយវ៉ាល់វើតវ៉ាល់វើតធ្ងន់ណាស់ដួលដួលបោកក្បាលទៅនឹងការ៉ូ បាទ រហូតត្រូវបានបញ្ជូនទៅមន្ទីរពេទ្យភ្លាមភ្លាមៗហើយខាងដុកទ័របានពិនិត្យណែប៉ះទង្គិចក្បាលធ្ងន់នេះវាដំបងឡើយវាដល់ថ្នាក់វែងវាន់ណា បាទឈប់10ថ្ងៃពេលឲ្យឈប់10ថ្ងៃតែបានលេង បើធំតាមមកផ្ទះវាមិនអីជាធ្ងន់ធ្ងរណាស់ណាទេតែផ្ទះទៅមនុស្សវាផ្ងាកអុកក្បាលបោកនឹងការ៉ូអញ្ចឹងវាប៉ះប៉ះអាក្បាលផ្នែកខាងក្រោយនេះប៉ុន្តែឥឡូវគឺស្ថានភាពធូរស្រាលហើយឥឡូវហ្នឹងគឺត្រូវបានដុកទ័រឲ្យត្រឡប់មកផ្ទះវិញ បាទទៅសម្រាប់ជា អឺ តែស្រួលខ្លួន អញ្ចឹងបានន័យថាចំនួនរវាង Valverde ហើយនិង Tchouaméni ហ្នឹងគាត់ថាការវឹកហាត់ប៉ះគ្នាប៉ប៉ុណ្្នឹងវាទៅជាទំនាស់ពាក្យសម្ដីឈានទៅដល់ការបន្ទុះស្រាយវាយគ្នាប្រាវពេញ dressing room ហើយឥឡូវនេះមិនទាន់ដោះស្រាយចប់នៅឡើយណាហើយករណីនេះក៏ត្រូវបានខាងក្រុមប្រឹក្សាក្លឹប Real Madrid បើកការស៊ើបអង្កេតតើករណីហ្នឹងអ្នកណាជាអ្នកបកមុនវាសិតតែសាច់ឯងអាខ្នងក៏សាច់ ដៃបាត់ដៃក៏ អាអាបាត់ដៃក៏សាច់អញ្ចឹងវាសាច់ទាំងសងខាងឥឡូវឲ្យធ្វើម៉េចឥឡូវសម្រុះសម្រួលគ្នាអូអាប្រសាទសម្រុះសម្រួលគ្នាប៉ុន្តែ Valverde ដូចដូចមិនទេ Valverde ដូចអត់ទទួលហ្មង បាទ Valverde អត់ទទួលការសម្រុះសម្រួលហ្នឹងទេហើយមកហើយមកទល់នឹងពេលនេះមកនេះម៉ាឌ្រីតគឺកាត់បន្ថយការវឹកហាត់ទាំងខាងចិត្តសាស្ត្រនិងខាងបច្ចេកទេសដើម្បីឲ្យវាបធូរបន្ថយអាភាពតានតឹងហ្នឹងព្រោះវាឡើងកម្ដៅវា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 កោវល់ពេញក្លឹបហ្មងអាទនកម្មអាពិន័យហ្នឹងវាត្រូវពិន័យពិន័យពិន័យតែវាមិនដឹងជាពិន័យយ៉ាងម៉េច បើពិន័យច្រើនពេកបើសិនបើក្នុងករណីធ្ងន់ធ្ងរដោយពូអានម្សិលមិញបទបញ្ជាផ្ទៃក្នុងមកក្លឹបម៉ារីម៉ាឌ្រីតអឺពិន័យ10ប្រកួតទៅ20ប្រកួតកាត់ប្រាក់ខែមានអីនៅទៀត ដេញចេញពីក្លឹបមក សួរថាមានអីនៅទៀតមិនបាច់ចាំដេញទេ level ត្រឹម Tchouaméni level ត្រឹម Valverde ហ្នឹងដឹងឲ្យចេញហើយ 20ប្រកួតហើយព្រោះមិនតិចណា ហើយគិតមើល20ប្រកួតឧទាហរណ៍ថាឥឡូវក្នុងករណីធ្ងន់ធ្ងរឧទាហរណ៍ថាអ Tchouaméni អឺវាយ Valverde អញ្ចឹងអស់ពិន័យ Tchouaméni កាត់ប្រាក់ខែពាក្យកដាលអត់ឲ្យលេង20ប្រកួតជាប់គ្នាដល់ដល់ការក្រោយទៀតមានមានអីត្រូវ Tchouaméni នៅទៀត ឡើងចិត្តចុងកដៃកាយហ្នឹង ចេញដោយគ្មានលក្ខខណ្ឌហ្មងអញ្ចឹងបានថាវាសិតតែសាច់ទាំងអស់អានេះក៏កូនអានេះក៏កូនឥឡូវធ្វើម៉េចឥឡូវធ្វើម៉េចអើយ នេះចាំមើល ហើយឥឡូវនេះកីឡាករនៅក្នុងក្លឹបរៀលម៉ាឌ្រីតអត់និយាយគ្នាវាធ្វើជាបាញ់ចែកបាក់ពុកអានេះករណី Valverde និង Tchouameni អូងាកទៅរឿង Carreras ហើយនឹង Rudiger Carreras ហ្នឹងក៏វាអើវាវាក្មេងអាចថាវារៀងឆាយដែរ ឆាវ ប្រើពាក្យសម្ដីរឿងលើសលុះ Rudiger ប្រកាន់នោះស៊ីមកកភ្លៀងតែបើសិតតែសាច់ឯងបើសិតតែគ្នាឯងបើសិតតែគ្រួសារឯងនេះអានេះមកគូអានោះមកគូវាយគ្នាផ្អើលពេញក្លឹបអាគេរ៉ានោះវាលេងការពារហើយ Rudiger នេះវាលេងការពារដូចគ្នាទោះសម្ដីគ្នាអានោះដាក់ប្រហើយផាច់ឥឡូវក្លឹបផាយមកទាំងអស់មកដោះស្រាយគ្នា ហើយ Rudiger ក៏បានសុំទោសជាសាធារណៈដែរនៅលើ Instagram ក្លឹបគេឲ្យសុំទោសជាសាធារណៈ បាទ ហើយ Rudiger ក៏ព្រមហើយ ប្រូ តែអាផ្លូវចិត្តនេះអាផ្លូវចិត្តហ្នឹងគឺវានៅតែងុំហ៎ដោយមនុស្សហៅគុំហ៎ដោយការរិះគិតក្នុងចិត្តថាចុយវាយអញប៉ុណ្ណឹងហើយមកធ្វើសុំទោសដូចដូចមិនចង់អញ្ចឹងដូចអត់សមហឹមវាបញ្ហាផ្ទៃក្នុងហ្នឹងវាអត់ដែលមានទេណាអត់ដែលមានទាល់តែសោះមកមិនដែលមានទេហើយរឿងអាប៉េនេះវិញអាប៉េមកទល់នឹងម៉ោងនេះពេលនេះត្រូវបានអ្នកគ្រប់គ្រងនៅជុំវិញពិភពលោក បាទ បោះឆ្នោតតាមប្រព័ន្ធអេឡិចត្រូនិកប្រមាណជិត30លានអឹម ឥឡូវឡើងទៅ44លានអ្នក ឥឡូវឡើងដល់44លានអ្នក បាទ ជំរុញឲ្យក្លឹបម៉ាឌ្រីតលក់អាប៉េចេញ បាទ អ្នកគ្រប់គ្រងនៅម៉ាឌ្រីតសរសេរសារផ្ញើទៅក្លឹបពួកគេមានគេមានក្រុមគេ បាទ គេមានក្រុមអ្នកអ្នកគ្រប់គ្រងគេអញ្ចឹងរាល់បញ្ហាណាដែលអ្នកគ្រប់គ្រងមិនសប្បាយចិត្តគេលើកយកមកហើយគឺគេត្រូវបានបញ្ជូនទៅខាងក្លឹបដើម្បីឲ្យក្លឹបពិចារណាមើលរឿងអាប៉េនេះគេគិតថាអាប៉េទី1ជាដើមហេតុដែលធ្វើឲ្យទម្រង់លេងរបស់រៀលម៉ាឌ្រីតធ្លាក់ចុះទី2បញ្ហាអាប៉េអត់ respect មិត្តរួមក្រុមបុគ្គលិកធ្វើការនៅក្នុងក្លឹបដែលមានទូនីតិក្រោមអានេះវាប្រៀបដូចជាហៅការមើលងាយគេហៅថាខ្វះសិលធម៌អញ្ចឹងទី3ក្នុងកំឡុងពេលម៉ាឌ្រីតកំពុងតែប្រមូលផ្ដុំគ្នាវឹកហាត់ហើយខ្លួនឯងរបួសនេះបាយចំណាត់មិត្តស្រីទៅលេងទៅដើរលេងនៅអ៊ីតាលីនេះទៅដល់នោះទៅដល់ទៅដល់ទីក្រុងមីឡែននោះ បាទ អញ្ចឹងវាធ្វើឲ្យក្លឹបម៉ាឌ្រីតវាដូចអស់ការអត់ធ្មត់ដល់ជាមួយនឹងអាប៉េហ៎ អស់ ហើយវាគួបផ្សំជាមួយនឹងអ្នកគ្រប់គ្រងនៅជុំវិញពិភពលោកបោះឆ្នោតធ្វើប្រជាមតិឲ្យលក់អាប៉េចេញទៀតឥឡូវក្លឹបមិនមិនមិនដល់ថ្នាក់ថាបញ្ចប់បញ្ចប់ឬក៏លុក contract ភ្លាមភ្លាមៗទេក្លឹបគេទៅហៅអាប៉េមកនិយាយគ្នា ពូអា form ហ្នឹងគេកំណត់ថាត្រឹម20ម៉ឺននាក់ណាពូតែគេអត់ expect ថារកដល់រាប់លានអ្នកហ្នឹងទេ form ហ្នឹងគេកំណត់តែត្រឹម20ម៉ឺននាក់ឯងចង់ដឹងថា20ម៉ឺននាក់ហ្នឹងប្រមាណភាគរយដើម្បីឲ្យពេលចេញ ឥឡូវគិតមើលថាគេដាក់ limit តែត្រឹម20ម៉ឺននាក់ឯងវាមិនដែលម៉ែណាឥឡូវវាមិនមែន20ម៉ឺននេះវាឡើងដល់ជាង40លាននាក់ អត់ expect មកថាសាហាវនៅថ្នាក់ហ្នឹងអើយ ហើយអ្នកគ្រប់ត្រូលដែលជា fan នៅអេស្ប៉ាញរបស់ម៉ាឌ្រីត100នាក់គឺ98នាក់ជំរុញឲ្យលក់អាប៉េចេញមកអានេះយើងយើងនិយាយតែតែអ្នកគ្រប់ត្រូលផ្ទាល់ហ្មងណានៅម៉ាឌ្រីតណា ម៉ាទ្រីស្តា ពូនិយាយមែនណាពូមិនកាន់ជើងទេអាប៉េហ៎អាប៉េចរិតទូឯកមែន តាមវិញ អានេះហ่ะតាំងពីនៅប៉ារីសមែន បាទ នៅប៉ារីសហ่ะពេលដែលប្រធានក្លឹបស្រឡាញ់វាអឺ ណម ដល់ពេលគេថ្នមវាដល់ពេលគេឲ្យតម្លៃវាសូម្បីតែប្រេស៊ីដង់របស់បារាំងណាលោកអេម៉ានូអែលម៉ាក្រុនណាក៏គាត់ធ្លាប់និយាយលួងលោមមកពេលអញ្ចឹងវាបានចិត្ត បាទ វាបានចិត្តណាវាបានចិត្តគិតគិតថាអញគឺជា superstar អញគឺជាលំដាប់ grade A អញ្ចឹងអូអញមើលទៅគឺចង់តែធ្វើអីតាមតំណែងចិត្តអានេះវាវាភ្លេចខ្លួនភ្លេចខ្លួនណា ភ្លេចស្មានតែនៅ PSG ទៀតហ៎ ទោះបីនៅ PIG ក៏អត់ត្រូវធ្វើចឹងទេអត់ចឹងតែត្រូវធ្វើចឹងទេអាពេលវាភ្លេចខ្លួនណាអា Biden ដល់ពេលភ្លេចខ្លួនវាធ្វើឲ្យលើសលើសអាលើសក្លឹបគេមានវិន័យរបស់គេអត់មានឯងចេះធ្វើតាមអំពើចិត្តអីឈឺឲ្យដឹងឈឺអត់មានឈឺឲ្យឯង ទៅដើរលេងណាទៅវាយសិចវាយអីយកសីទៅណាទៅដល់អ៊ីតាលីដល់អីទេអាគេបាញ់ត្រូវគ្រាប់ គេចំណែនហ្នឹងមិនក្រុមចំណែនហ្នឹង ហើយសូម្បីទៅនៅក្នុងក្លឹបនេះកីឡាករមិត្តរួមក្រុមដទៃទៀតក៏គេចំណែនដែរគេចំណែនថាមិនបានម៉ាឌ្រីតដូច take care ដូចឲ្យអតិភិបដូចថ្នាក់ថ្នមដូចស្រឡាញ់អាប៉េស្បើម៉េះគេមើលទៅវាវាដូចមិនណាស់ណាលើគេនៅក្នុងក្លឹបទេកីឡាករនៅក្នុងក្លឹបម៉ាឌ្រីតគឺគេគេមើលគេអញ្ចឹងហើយបើសួរថាចុះអាប៉េណាមកទុកមួយណាពូបើនេះគេឲ្យលក់អាប៉េឥឡូវកីឡាករបែងចែកជា team បាត់ហើយនេះខាងបារាំងមានណាខ្លះ ឈូមេនី មកវិញ ខាម៉ាវិងកាហ្វ៉ាឡិនមែនឌីអាប៉េពួកបារាំងវាដូចបារាំងនេះវាមានបានកាន់ជើងនេះវាខុសពីហ្នឹងគឺខាងអាម៉ៅវ៉ាល់វើតរ៉ូទ្រីហ្គោអាម៉ៅ ខារ៉េរ៉ា ការ៉េរ៉ាសអាដាហ្គូឡែអានេះខាងអាម៉ៅអញ្ចឹងវាទៅជាក្លឹបមួយបែងចែកបែងចែកបាក់បែងចែក team ណា ចាប់ ពូធ្លាប់តែឃើញពួកអាដែងកាប់ដាវវាមាន team មានអី បាទ អូសដាវកាប់គ្នាដល់ពេលអាពេលក្លឹបម៉ាឌ្រីតពូមិនយីមែនណាអារឿងហ្នឹងណារឿងហ្នឹងគឺមិនដែលមានអីទ្រឹកម្លៃមិនដែលមានទេសឹងតែតាំងពីបង្កើតក្លឹបមក1800ជាងហ៎ឡង បាទ អត់ដែលមានទេអត់ដែលមានបញ្ហានឹងកើតឡើងទេពូលើកឧទាហរណ៍មួយក្នុងកំឡុងពេលដែលគ្រីស្ទៀណូរ៉ូណាល់ដូគាត់ផ្ទេរមកពីមែនយូមកគាត់ត្រូវបានសាទរត្រូវបានស្វាគមន៍យ៉ាងកក់ក្ដៅពីអ្នកគ្រប់ត្រូលដោយគាត់និយាយចឹងអ៊ូ Uno dos tres អ៊ូ no dos tres tres dos dos tres អាហ្នឹងភាសាអេស្ប៉ាញ1 2 3អូ ហាឡំឌ្រី យេហាឡាម៉ាឌ្រីតដល់ពេលអញ្ចឹងអឺអ្នកគ្រប់ត្រូលគេសប្បាយចិត្តហើយគេចង់ឲ្យគាត់អឺបន្តស្នាក់នៅឲ្យមានរយៈពេលយូរអង្វែងទៀតជាមួយម៉ាឌ្រីតហើយណាមួយការខិតខំប្រឹងប្រែងសិលធម៌សិលធម៌របស់គាត់គាត់គោរពកីឡាករគាត់ស្រឡាញ់ក្លឹបដោយគ្រួសាររបស់គាត់គាត់ឲ្យតម្លៃទៅលើអ្នកជុំវិញហើយទម្រង់លេងរបស់គាត់ល្អខ្លាំងទៀតអញ្ចឹងគេ respect គាត់គ្រប់គ្នាសូម្បីតែរាល់ថ្ងៃនេះ ក្លឹបម៉ាឌ្រីតគ្រប់ការប្រកួតឲ្យតែលេងចាញ់ក្លឹបណាក៏ដោយអ្នកគ្រប់ត្រូលស្រែកហៅហើយរ៉ូណាល់ដូរ៉ូណាល់ដូរ៉ូណាល់ដូគឺហៅរ៉ូណាល់ដូជាប់ហ្មងហេតុអីដោយសារថាប្រវត្តិរបស់ Real Madrid ឲ្យតែប៉ះក្លឹបណាក៏ដោយរ៉ូដូតែងតែគេហៅថា change game ណា បាទខំអិចយកឈ្នះការប្រកួត នឹងកន្លែងហ្នឹងហើយដែលដែលធ្វើឲ្យអ្នកគ្រប់ត្រីអ្នកគ្រប់ត្រូលរបស់ម៉ាឌ្រីតដិតដាមនៅអនុស្សាវរីយ៍ចឹកការចងចាំមួយជាមួយគ្រីស្ទៀណូរ៉ូដូដល់សប្តាហ៍ថ្ងៃនេះហើយចុះអាប៉េអាប៉េវាល្មិច ប៉ះបាសេ6ដងអត់មានឈ្នះឈ្នះម្ដងគាត់ ពូមិនមិនពូមិនចង់ហែកអាសាច់ឯងទេហែកទៅវាខ្មាស់គេក៏ប៉ុន្តែរឿងវាដល់ដំណាក់កាលនេះហើយយើងមិនវែកញែកយ៉ាងម៉េចហ៎បើរឿងឡើងផ្អើលគេអស់ហើយហ្នឹងឥឡូវហ្នឹងគ្រប់សារព័ត៌មាននៅលើពិភពលោកទាំងអស់ មក Marca ESPN Bleacher Report Bleacher Report All Football Fabrizio ទាំងអស់ហើយឲ្យពូទៅទុកយ៉ាងម៉េចឲ្យពូទៅលាក់យ៉ាងម៉េចបើធ្វើតែម៉ាក់ម៉ាក់នឹងលេងវាយគ្នាផ្អើលពេញក្លឹបនេះហើយនៅសល់តែប្រមាណប្រមាណម៉ោងទៀតដល់ចុងប៉ុណ្ណា48ម៉ោងទៀតហ្នឹងត្រូវប៉ះបាសេហើយអញដល់ពេលអញ្ចឹងអត់ដឹងដោះស្រាយមិនទេនេះក្លឹបមានលុយក្លឹបអ្នកមានណាដល់ពេលមកឆ្លោះគ្នាវាយគ្នាដូចពួកអដែងក្មេងស្ទាវតាមភូមិអញ្ចឹងវាចប់ហើយមិនដែលទេមិនដែលមានប្រវត្តិពីពីមុនមកអញ្ចឹងទេកីឡាករម៉ាឌ្រីតគេស្រឡាញ់គ្នាណាស់គេមិនដែលមានចរិត star អីចេញមកអញនិយាយចងចឡើងមកមកណាពេទៅវាឈឺគេឲ្យវាសម្រាកទៅលេងថ្ងៃមុនគេមានឲ្យវាលេងណា អត់ អាទាត់ថ្ងៃមុនអាម៉ៅទាត់ចូលពីរគ្រាប់ហ្នឹង ដល់កតែមកអត់ទៅលេងល្អដល់ផង វាមិនដឹងថាយ៉ាងម៉េចវាមិនដឹងថាម៉េចឲ្យកម្លាយបានអាអាម៉ៅពេលវាលេងអត់អាពេលវាលេងនិយាយគឺជាវាហ្មង ទាញទាញទាញតំណងហ្មងទាញសុទ្ធទាញសុទ្ធ performance របស់វាគឺដាក់មកគឺតាក់ទាញហ្មងតែបើមានអាពេលវាដូចវាដូចឆ្កង បាទ អាពេលផ្សេងមកអាម៉ៅផ្សឹងទៅវាអត់ចូលគ្នាចុះយើងមិនបាច់និយាយច្រើនទេអាបើ បាទ ចុះអត់អាប៉េមិនបានម៉ាឌ្រីតគេលើកពាន មែនទេពូ ហ៎មិនបានអត់អាប៉េមិនបានម៉ាឌ្រីតគេលើកពាន ចុះប៉ារីអត់អាប៉េលេងខ្លាំងវិញលេងទៅហើយវិញ ឥឡូវប៉ារីអត់អាប៉េដែរនេះ2ឆ្នាំផ្ទូនគ្នានេះឡើងទៅ final game នេះឆ្នាំមុនលើកពានឆ្នាំនេះឡើងទៅវាផ្ដាច់ព្រាត់ជួអាសនលនេះ បាទលេងទៅហើយវិញ វាអាប៉េអាប៉េហ្នឹងណាអាប៉េវាចាប់ដើមនូតណាអំនូតហ្នឹងវានាំឲ្យយើងបរាជ័យអំនូតណាពេលខ្លះវាធ្វើឲ្យយើងភ្លេចខ្លួនអំនូតវាមិនមែនជាបញ្ហាទេប៉ុន្តែបញ្ហាដែលធំកុំអំនូតរហូតដល់ថ្នាក់ភ្លេចគិតពីអ្នកជុំវិញ បាទ បាត់បង់នូវសិលធម៌បាត់បង់នូវការគោរពគិតតែខ្លួនឯងជា star គិតតែខ្លួនឯងជាកីឡាករសំខាន់នៅក្នុងក្លឹបបានប្រធានក្លឹបលោក Florentino Perez គាត់ ចូលចិត្ត ឲ្យសិទ្ធគាត់ បាទ ឲ្យអតិភិបឲ្យអធិពលគ្រប់យ៉ាងចង់មើលមកមើលមកកីឡាករផ្សេងទៀតអត់ស្មើខ្លួនឯងអានេះអានេះកាន់តែប្តីតែផ្ដាស់តាយូរយូរទៅលេលើលេលើតែអាអាឡប់នេះអាម៉ៅពូនិយាយមែនណាពូត្បិតតែពូជេរវាមែនណាតែអានោះវាអត់ដែលឆ្មាំងឆ្មៃឬឯងអីជាមួយជាមួយមិត្តរួមក្រុមឯណាអាឡប់អត់ទេ គាត់ តែបើជាមួយដៃគូជាមួយគូបដិបកដែលលេងជាមួយម៉ាឌ្រីតជាមួយអ្នកគ្រប់គ្រងខាងគេអាម៉ៅលៀងហើយ យ៉ាងហើយ ចរិតអាម៉ៅទីមួយវាឆេឆាវអានេះបានន័យថាវាបាត់ការ control អារម្មណ៍របស់វាពេលវាលេងគឺគឺចិត្តញាស់វា បាទត្រូវហើយពូ អាអាពេលតែបើតែវាស្ងៀមស្ងាត់នៅលើទីលានតែបើនៅចរិតខាងក្រៅអូ ចឹងបានគេដាក់ថា captain នោះគេហៅគេមេបញ្ជាផ្ដាច់ការមេបញ្ជាការផ្ដាច់ការពេឃើញគេផុសនៅ TikTok ត្រូវអត់ពូ មេបញ្ជាការអើយឯងមកធ្វើចរិតដូចអ៊ីតាលីអញ្ចឹងងាប់បាន ដល់តែពេលរីគុណពេលទុកលេងចុះខាងថ្ងៃក្រោយកុំខមមិនហូបចឹងនៅលើការផុសរបស់គាត់ទៀតគាត់អត់ចូលចិត្តទេគាត់កាត់រូបដាក់ឯកស្ថានរបស់ណាស៊ីពូ អ្នកគ្រប់គ្រងកាត់រូបកាត់រូបអាប៉េហ្នឹងដូចណាស៊ីអ៊ីតាលីអញ្ចឹង បាទ ហើយដល់ដល់ថ្នាក់អាប៉េវាវាចូលទៅ reply វិញណាព្រោះរូបនោះមើលទៅវាផ្ដាច់ការពេកចុះអ្នកណាមិនស្គាល់អ៊ីតាលី បាទ មេដឹកនាំផ្ដាច់ការរបស់អាល្លឺម៉ង់ចំនួនសង្គ្រាមលោកអញ្ចឹងវាចេះវាចេះប្រតិកម្ម ចេះ អញ្ចឹងបានថាការប្រៀបធៀបវាទទួលយកអត់បានប៉ុន្តែមុននឹងទទួលមុនទទួលយកមិនបានមុននឹងប្រតិកម្មវាត្រូវវាយកមកគិតថាតើអញរាល់ថ្ងៃនេះអញអត្តចរិតអញនឹងមើលទៅអូគោរពអ្នកជុំវិញឬអត់អារឿងដែលធំហ៎គឺរឿងបុគ្គលិកដូចដូច cleaner ដូចខាងអគ្រូខាងរៀបចំ clown រៀបចំសម្ភារៈវឹកហាត់ ហ្នឹង អឺខាងពេទ្យខាងអីខាងរៀបចំមហូបខាងរៀបចំអាហារឲ្យកីឡាករញ៉ាំអីហ្នឹងបើឯងមើងងាយបើវាមើងងាយគេតាំងពីអញ្ចឹងអញ្ចឹងហើយអាណែកុំថាឯងជា superstar ប៉ុណ្ណាក៏ដោយឯងអត់ទាន់ដល់ level Ronaldo ទេណាពេល ដល់ហើយ នៅឆ្ងាយហ៎ តនឈ្នះអីមួយ ឆ្ងាយបង ហើយបើបើបើសុំបីតែបុគ្គលិកជុំវិញក៏ខ្វះការគោរពអញ្ចឹងពូនិយាយមែនពូអត់ respect សោះហ្មងស្រឡាញ់ស្រឡាញ់ហើយប៉ុន្តែបើធ្វើអាបាត់បង់អាសិលធម៌គុណតម្លៃជាមនុស្ស no បារាំងថា non ហ្នឹង ហើយវាបញ្ហាធំគឺវាចេះ មិនទៅ ក្លឹបវាអត់គ្រូ ហ្នឹងអត់គ្រូ ក្លឹបវាអត់គ្រូអាអាដល់ពេលអត់គ្រូទៅអាសិស្សវាមិនខ្លាច ហ្នឹងហើយពូ អានេះវាប្រៀបដល់ដូចជាកូនអត់ឪពុកអញ្ចឹង ធ្វើតាមចិត្ត គ្រួសារមួយវាអត់មានមេបាវាអត់មានអ្នកគ្រប់គ្រងគ្រូរាល់ថ្ងៃលោកអាល់វ៉ារ៉ូអាបេឡូគាត់ណាគាត់គាត់នៅកន្លងមកបដោះអាសន្នហ្នឹង បាទ ហើយពួកនេះមិនខ្លាចអត់ខ្លាចទេគាត់គិតថាអាល់វ៉ារ៉ូជាបុគ្គលិកធម្មតា គ្រូអត់ credit ពូអញ្ចឹងច គ្រូដែលដាក់មកមានឥទ្ធិពលស៊ីនីឌីនស៊ីដានកាឡូអាសេឡូទី បាទ អាហ្នឹងបានគាត់1 1 2 2ហ្មងឯងឯងខ្វះវិន័យឯងខ្វះវិន័យឯងដកឲ្យចូលជួនបានលេឡើយ ហ្នឹងហើយគួយកអីបំរុង ឯងវឹកហាត់ឯងគិចឯងសាក់មើលឯងគិចបើមកឯងអង្គុយមើលឡើយហ្នឹងអាហ្នឹងបានគ្រូគេបាត់ពិសោធន៍ហើយគេឥទ្ធិមានឥទ្ធិពលហ្មងចង់ដល់ពេលអត់គ្រូវាទៅជាច្បោកច្បល់ពេញហ្នឹង ធ្វើតាមចិត្ត ឃើញវល់ឯងអាពេលវាអត់ស្ដាប់អាណាសោះមុនដំបូងពូឆ្ងល់ហ៎ពូឆ្ងល់ណាស់ចុយប៉ុននេះត្រូវអំពើគេទៅហ្នឹងអញគិតអញ្ចឹងហ៎ពូគិតថាតិចត្រូវអំពើរបស់គេត្រូវផុសគេទៅហ្នឹងអរឯងវាមិនដែលនៅសុកសុកវាយគ្នាម៉ែដល់ពេលយើងរកឬគល់តាកតងទៅក្លឹបតាកតងទៅបុគ្គលិកទៅបានយើងដឹងសាច់រឿងអូ គាត់តែប៉ះគ្នាក្នុងកំឡុងពេលវឹកហាត់ហើយបន្តអាពាក្យសម្ដីនឹងទៅដល់ dressing room ទៀតវាយគ្នាផ្អើលផ្អើលប្រាវពេលហ្នឹងអាមួយចូលពេទ្យអាមួយលាបប្រេក្លានេះអាណានេះ account ដូចឯងនេះឡងគ្រី អត់ដឹងផង ក្លឹបគេថាគេអត់លុយទៅគេមិនទាំងមានរឿងគេអត់លុយផង បាទ គេជពាក់គេផងបាសេគេមិនដែរមានរឿងគេស្រឡាញ់គ្នាសឹងអីអាម៉ាល់អាញា បាត់គ្នាឡើងអត់បា អាកាវីអាពេត្រីគេស្រឡាញ់គ្នាគេអោបកសោបគ្នាអាហ្នឹងគេអត់លុយផងប៉ុណ្្នឹងហើយតម្រាំដល់យើងមានលុយចាយលែងអស់ បាទ កីឡាដ្ឋានចង់ថាស្មើនឹងប៉ារដាយមួយនៅភ្នំកៃឡាស់ហើយ មានទំនើបជាងគេបណ្ដោយនៅអេស្ប៉ាញហ្នឹងទំនើបជាងគេហ្មង ដល់ពេលអញ្ចឹងពូកាំងហ្មងអាមានអីគ្រប់យ៉ាងហើយនៅមកឆ្លោះបកែកមកខំគ្នាដូចឆ្កែទៀតអាហើយខ្មាស់គេលែងណាស់ហើយនេះខ្មាស់គេដូចហាលដូចស្រាតខោអញ្ចឹងហ៎បើសមមិញពូទៅកម្មវិធីគេមានបានញ៉ាំស្អីណាគាត់នៅទៅដល់ airport ជូនតែកីឡាករស្វ័យរៀងឡើងយន្តហោះហើយអឺបញ្ញាប់មកវិញអូព័ត៌មានវាក្តៅក្តៅពេក គាត់មានសេកលោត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 ពូជួយនិយាយរឿងម៉ាឌ្រីតពូនិយាយនិយាយជួយនិយាយរឿងម៉ាឌ្រីតហើយពូនៅតាមឡានពូពូ update លោតព័ត៌មានគាត់ថាយប់មិញហ្នឹងពូចេញទាំងយប់ដោយសារអីដោយសារពូពូរងចាំវាអត់កើតពូចាំអត់បានហ្មង បាទ បាទ អាសន្ទុះអារម្មណ៍នេះយើងវាវាពិបាកនឹងពរនាវាប្រៀបដូចជាភ្នំភ្លើងមួយដែលរៀបនឹងផ្ទុះហើយវាមិនអាចយកអីទៅទៅបិទឬក៏ទៅទប់ស្កាត់បានឡើយហើយប្រវត្តិសាស្ត្រម៉ាឌ្រីតមិនដែលមានទេមិនដែលមានទេ2ឆ្នាំផ្ទុំផ្ទុំគ្នាអត់ឈ្នះសូម្បីតែពានមួយអត់ដែលមានទេណាឡងពូប្រាវឯង យ៉ាងណាក៏បាន អត់ដែលមានហ្មង50ឆ្នាំហ្នឹង បាទ មិនដែលមានទាល់តែសោះម៉ាឌ្រីតមិនដែលស្គាល់ជាតិស្គាល់ជាតិពៀនសូម្បីតែមួយពីរឆ្នាំជាប់គ្នាចុះថាយកអាប៉ែមកយកអាប៉ែមកបំពេញកន្លែងហ្នឹង បាទ ព្រោះចង់បានអាប៉ែយូរហើយគ្រាន់តែរ៉ូដូចាក់ចេញទៅចង់បានអាប៉ែមកម៉ាឌ្រីត ចង់ដល់កូ អន្តងហើយអន្តងទៀតអន្តងហើយអន្តងទៀតអាបេលីតែចង់ក្រោយឃើញហើយឥឡូវអាប៉ែវាមកមកពីក្លឹបមកពីក្លឹបឲ្យតម្លៃវាពេកធ្វើដូចអត់វាអត់បាន បាទ អានេះហ่าបើរ៉ូទ្រីហ្គោអត់លប៊ូហ่าម៉ាឌ្រីតគេលេងគឺគេ smooth ហ្មង ស្មូត វ៉ាល់វើតអាម៉ៅរ៉ូទ្រីហ្គោអាដាគូលែអឺ ជួនកាសៀ បេលហែម ឈូតបេលីងហាំ បាបាដេ វ៉ាល់វើដេហ្វ្រេងកាជាហ្គារេរ៉ាសរូឌីហ្គឺមីលីតាវអាខ្នុលគេអត់ដែលមានបញ្ហាមកទេអត់ដែលមានទាល់តែសោះហ្មងហើយដល់អាប៉េមកវាមានទេដល់វាមានវាទៅជាបែងចែក team អីឃើញហីអូបារាំងគ្នាវា ជូមេនីខាម៉ាវេងកាហ្វាឡែនម៉ែនឌីឥឡូវនោះដោះស្រាយទៅតែពូជឿថាមានអ្នកនៅមានអ្នកទៅយល់តពូម្ដងពូជឿថាមានអ្នកទៅមានអ្នកនៅក្នុងកំឡុងពេលនេះពាក្យចចាមអារាមថាមែនយូចង់បាន ជូអាមេនី ចង់បានជូមេនី មិនយូចង់បានជួ មែនយូចង់បានណា បាទ ព្រោះរដូវក្តៅខាងមុខនេះកាស៊ីមីរ៉ូចាក់ចេញហើយអញ្ចឹងប្រសិនបើកាស៊ីមីរ៉ូចាក់ចេញគោលដៅហើយក្នុងកំឡុងពេលនេះជូមេនីមានបញ្ហាជាមួយម៉ាឌ្រីតទៀតអាចអាចបែនអាច អាចទៅ កន្លែងហ្នឹងអាចជូមីនេះលេងលេងបំរើការពារហ្នឹងកន្លែងហ្នឹង កន្លែងខ្លះ កន្លែងកាស៊ីមីរ៉ូហ្នឹងហី ចឹងបានថាភាគរយពូគិតថាបើមានមួយអត់មួយហ្មងកន្លែងហ្នឹងមានមួយអត់មួយ គូបដិញមកថាគូតើរៀលអាចនឹងមានភាគរយទុកនៅណាគេគូ បើទុកទុកវ៉ាល់វើតហើយ ទុកបាទខ្ញុំគិត 99%មកបើទុកគេទុកវ៉ាល់វើតហើយ បាទ ហើយរឿងនេះប្រសិនបើជូមីនេះចេញណាអាប៉េប្រតិកម្មណាគេប្រឡែងនឹងអាប៉េទៅទៀតរឿងនេះណា បាទ និយាយទៅមកខ្សែបារាំងនៅម៉ាឌ្រីតណាអូបើសិនបើខាម៉ាវិងកាមិនសប្បាយចិត្តអញ្ចឹងអស់ទៅតាមដំណើរទៅ ខាម៉ាវិញ៉ា 3នាក់ហ្នឹងគឺតាមដំណើរទៅហ្វឡែម៉េឌីឥឡូវរបួសហើយយើងមិននិយាយទេចង់ក៏បានមិនចង់ក៏បានតែ3នាក់អាប៉េបើសិនបើក្នុងករណីម៉ាឌ្រីតដាក់ពិន័យធ្ងន់ធ្ងរទៅលើជូមេនីទោះបីមិនដាក់ពិន័យធ្ងន់ធ្ងរក៏ដោយប៉ុន្តែជូមេនីមិនសប្បាយចិត្តដោយសារមានវ៉ាល់វើតព្រោះវាមានបញ្ហាឡោកកកមួយគ្នាបាត់ហើយហ្នឹង ហើយបើជូមេនីចាក់ចេញរឿងហ្នឹងវាវាវាកាន់តែប្រេះឆាទៀត បាទ កន្លែងហ្នឹង កាម៉ាវិញ្ញាក៏លីទូចាំបាន រឿងនេះទោះបីនិយាយវាបែកអូហូស្ទឹងហ្នឹងអាសាច់ឯងនេះពូបងក៏ដូចហែកទ្រុងឲ្យក្អែកចឹកចឹងយើងវាលាតតដាមមកវាបើកកកាយមកតែយើងវាមិននិយាយវាមិនកើតបើរឿងវាដំណល់ដល់ដំណាក់កាលហ្នឹងហើយអើយរឿងរ៉ូ